កាមេរ៉ាបានជាមួយនឹងអំពូលមុខងារពីរនេះមាននៅក្នុងកាមេរ៉ាមួយ model នេះអ្នកនរគ្នាអ្នកនរគ្នាអាចមើលបានពីរមុំក៏ប៉ុន្តែមានមុំមួយនោះអ្នកនរគ្នាមើលបានដល់ទៅ2ប្លង់ឯណោះអញ្ចឹងកាមេរ៉ាមួយនេះដែលយើងកំពុងតែកាន់នឹងដៃនេះមានឈ្មោះថា 4K Xiaomi AI Solar Camera Lite ជាមួយនឹង panel solar មួយនេះគឺមានដល់ទៅ450វ៉ាត់ឯណោះអ្នកនរគ្នាអញ្ចឹងគឺថាវ៉ាត់ធំហើយប្រទេសក៏ធំដែរស្រូបពន្លឺថ្ងៃបានច្រើនហើយជួយឲ្យកាមេរ៉ាហ្នឹងគឺប្រើបានយូរថ្ងៃផងដែរអ្នកនរគ្នាអាចមើលឃើញបាននៅលើនេះគឺប្លង់មួយណាក៏មានជាមួយនឹងភ្លើង LED នៅក្នុងហ្នឹងដែរអញ្ចឹងពេលយប់គឺថាជំនួយរូបភាពបានល្អខ្លាំងមែនតើអ្នកនរគ្នាហើយកាមេរ៉ានេះផងដែរគឺឲ្យមកជាមួយនឹងកម្រិតរូបភាពបានដល់ទៅ 4K នៅក្នុង app អ្នកនរគ្នាអាចមើលបានដល់ទៅ2មុំហើយតើតើជាមួយនឹងកាមេរ៉ាមួយទៀតដែលគេដាក់មកខាងលើនេះហ្នឹងគឺមើលអត់ឃើញទេក៏ប៉ុន្តែគឺជំនួយមកជាមួយនឹងភ្លើង LED វិញអញ្ចឹងភ្លើង LED ច្រើនណាស់អ្នកនរគ្នាមើលពេលយប់កុំភ័យថាមើលរូបភាពអត់ឃើញភ្លឺអញ្ចឹងបាននិយាយអំពីអំពូលដែលភ្ជាប់មកជាមួយនឹងកាមេរ៉ានេះវិញណាអ្នកនរគ្នានៅពេលដែលយប់ឡើងភ្លាមពូលនឹងធ្វើការភ្លឺauto តែម្ដងអញ្ចឹងបើសិនជាបងបងចង់បានជាមួយនឹងកាមេរ៉ាដែលមើលបានដល់ទៅ2មុំហើយមានជាមួយនឹងភ្លើង solar មកជាមួយបងមកអាចងាកមកប្រើជាមួយនឹង brand មួយនេះបាន។